វីដេអូហ្នឹងជាវីដេអូចុងក្រោយដែលខ្ញុំថតនៅបន្ទប់របស់ខ្ញុំមកដោយសារតែឥឡូវហ្នឹងខ្ញុំត្រូវដូរផ្ទះឲ្យអ្នកគ្នាហើយខ្ញុំត្រូវរយអីវ៉ាន់ចេញទាំងអស់តែម្ដងហើយអីវ៉ាន់ឡើងច្រើនហ្មងឃើញហើយឡើងខ្ជិលរើហ្មងអញ្ចឹងឥឡូវហ្នឹងខ្ញុំធ្វើការរើជាមួយពពុះទាំងអស់សិនដើម្បីកុំឲ្យវាបែកអញ្ចឹងអ្នកគ្នាខ្ញុំរើវាយកមករៀបនៅក្នុងធុងនឹងឲ្យវាស្អាតកុំឲ្យវាធ្លាក់បែកហើយបើប្រអប់នេះវិញគឺខ្ញុំយកទៅដាក់ក្រែមដោយសារតែក្រែមច្រើនណាស់និយាយទៅម្ដុំវានេះគឺមាន40ក្រែមតែម្ដងខ្ញុំធ្វើការចាក់វាចូលលាយឡំចូលគ្នាពេញហ្នឹងឯណាគ្នាហើយបាទនេះវិញគឺមានតែប៉ុន្មានក្រែមទេហើយនេះក្រែមរបស់ខ្ញុំបន្ទាប់ពីដាក់ឲ្យឡើងច្រើនឥឡូវហ្នឹងធ្វើការរើជាពពុះម្សៅផាត់ម្សៅអីចេញឲ្យអស់របស់ផ្សេងគឺម៉ាក់ប៉ាខ្ញុំជួយរើទៅអស់ហើយប៉ុន្តែរបស់ make up មួយគឺខ្ញុំសុខចិត្តរៀបម្នាក់ឯងដោយសារតែស្រួលចឹងណាយើងរៀបខ្លួនឯងទៅនឹងយើងទុកនៅណានៅណីបន្ទាប់ពីដាក់បានពេញមកប្រអប់នេះហើយខ្ញុំធ្វើការរួចវាសិនដោយសារមើលទៅវាឡើងណែនហ្មងហើយខ្ញុំក៏បានយកជាមួយនឹងប្រអប់មួយទៀតដើម្បីយកមកធ្វើការដាក់ជាមួយនឹងពួកនេះម្ដងនេះក្រែមរបស់ Flavano អ្នកគ្នាយើងដាក់វាមកឆុតគ្នាវាទៅបើកាចាញខ្មៅនេះយកមកដើម្បីធ្វើការរើពួក product skin care ដាក់វាចូលក្នុងនឹងដោយសារខ្ញុំអត់មានរបស់អីដាក់ទេមានតែកញ្ច្រែងនឹងឯងរបស់ខ្លះហើយពេលយកទៅដល់ផ្ទះមួយនោះហើយឡើងហៀអស់លេងមកអ្នកគ្នាដោយសារតែខ្ញុំដាក់វាកូលលើគ្នានិយាយរួមទៅរបស់ដែលទិញខ្ញុំមកប្រើទៅ 10% ទេតែរបស់ផ្កាឈូកដែលខ្ញុំទិញមកអត់ប្រើហ្នឹងគឺឡើង 90% តែម្ដងតែបើ feeling មកស្លឹកនេះគឺទិញមកប្រើអ្នកគ្នាប្រើឡើងចុះហ្មងបែរមកម្ខាងនេះវិញគឺអត់តតង make up ជាប្រភេទ skin care ប្រើប្រាស់វិញគ្រាន់តែលើប្រអប់នេះចេញហើយបានឃើញថាសិតតែកតិចផ្កាកាឡាដោយសារតែខ្ញុំយកផ្កាមកដាក់នឹងអ្នកគ្នាធ្លាក់ឡើងពេញនឹងឯងហើយបាននិយាយពីអាវ៉ានេះវិញខ្ញុំធ្វើការរើវាដាក់កញ្ឆែងមួយទៀតហើយផ្លេចជាមួយនឹងបូតាគៀបេតានេះផ្លេចមិនបានចូលចិត្តគៀបសឹងអីហ្នឹងបន្ទាប់ពីខ្ញុំធ្វើការរើអាវ៉ាដែលខ្ញុំធ្វើដឹកទៅនឹងហើយគឺនេះអ្នកគ្នាអញមើលបានមួយឡានហ្នឹងឡើងពេញហ្មងហើយខ្ញុំធ្វើទៅជីពីក្រោយដើម្បីមើលអាវ៉ាវាខ្លាច់អាវ៉ានេះប៉ើងអាវ៉ាច្រើនសាហាវអ្នកគ្នានេះខ្ញុំដឹកឡើងច្រើនជើងហើយតម្រាំតអស់ហើយនៅពេលមកដល់ហ្នឹងគឺត្រូវដឹកជូនវាឡើងទៅលើនៅជាន់បន្ទប់របស់ខ្ញុំហ្នឹងខ្ពស់ជាងគេទៀតចំពោះបន្ទប់របស់ខ្ញុំខាងក្នុងលាបជាមួយនឹងពណ៌ផ្កាឈូកស្ដាងអ្នកគ្នាហើយចំពោះខាងក្រៅគឺពណ៌សហើយបានប្អូនរបស់ខ្ញុំនឹងឯងអ្នកគ្នាដែលជូនអីវ៉ាន់របស់ខ្ញុំទាំងអស់ដោយសារអ្នកគ្នាបានដឹងហើយគឺខ្ញុំ make up សឹងរងថ្ងៃព្រោះអីខ្ញុំត្រូវថតផងហើយត្រូវចេញទៅក្រៅញឹកញាប់ដែរអញ្ចឹងហើយមុខរបស់ខ្ញុំងាយនឹងឡើងរមែនតែនប៉ុន្តែដោយសារតែខ្ញុំបានជាមួយនឹង Philic Clay Mask នេះឯងបានជួយមុខរបស់ខ្ញុំឲ្យវារៀងកាត់បន្ថយខ្លះអញ្ចឹង Philic Clay Mask ហ្នឹងវាជួយបឺតយកទីលីដីឬក៏ជាតិ make up ដែលយើងលាងសម្អាតឲ្យបានជ្រះអីហ្នឹងគឺចេញមកអស់តែម្ដងបន្ទាប់ពីយើងបានបិទទុកចោល15នាទីហើយជាពិសេសចំពោះអ្នកស្បែកមុខដែលគាត់ដែលជំនួសកោសិកាចាស់បិទជាមួយនឹង Clay Mask ទៅគឺល្អខ្លាំងមែនតើអញ្ចឹងបន្ទាប់ពីខ្ញុំបិទជាមួយនឹង Philic Clay Mask ហើយខ្ញុំធ្វើការបិទជាមួយនឹង mask ស្លឹកម្ដង mask ស្លឹកនេះគឺមាន essence ច្រើនមែនតើហ្មងជួយផ្ដល់សំណើមដល់ស្បែកមុខរបស់យើងបានខ្ពស់និយាយទៅពេលដាក់ទៅលើមុខទៅឡើងត្រជាក់តែម្ដងខ្ញុំមិនដែលខ្លះសេប៉ុន្តែពេលដែលយើងមកបិទទៅត្រជាក់ដូចទៅមកយកជីងពីទូទឹកកកអញ្ចឹងបន្ទាប់ពីខ្ញុំបិទពីមុខនេះហើយគ្រាន់តែបកមកអ្នកគ្នាគឺមុខរបស់ខ្ញុំភ្លឺជាងមុនមែនតើ